ចាប់ព្រៃម្នាក់ស្ដាប់ជាទីមេត្រីចាប់ព្រៃមិត្តកំពុងស្ដាប់កម្មវិធីសុខភាពស្ត្រីដែលកម្មវិធីយើងទទួលបានការឧបត្ថម្ភពីសំឡេងអនាម័យ Bamboo អាឡូជំរាបសួរចាជំរាបសួរបងចាជំរាបសួរអញ្ជើញទូរស័ព្ទពីខាងណាដែរពីចំពោះវ៉ាន់បងចាសុំស្គាល់ឈ្មោះផងមូលចន្ទថាបងចាអរគុណច្រើនចន្ទថាចាមានសំណួរដែរចាបងអើយខ្ញុំចង់សួរតកតងនឹងសុខភាពខ្ញុំហ៎បងចាបងអើខ្ញុំបន្ទាប់ពីអស់រដូវខែជាមួយអាទិត្យបងនិយាយតែរឿងឆ្អល់ឆ្អល់ដៃបងឲ្យឆ្វេងណាបងចាចាប៉ុន្តែអាការៈហ្នឹងវាទៅកើតមានត្រឹមតែរយៈពេល2ខែ3ខែនេះឯងបងហើយឆ្អល់ហ្នឹងតែរយៈពេលតែ2 3ថ្ងៃឯងបងតែវាបាត់ទៅវិញហើយក៏វាមានធ្លាក់រៀងកតិចកតិចមកតិចតិចចឹងណាបងចាហើយខ្ញុំទៅងប់ចាខ្ញុំទៅងប់មួយបេមប៊ូស្ដៅស្ដើងប្រចាំថ្ងៃចឹងណាបងចាហើយខ្ញុំចង់សួរថាបញ្ហាហ្នឹងមកពីអីដែរបងអាយុប្រហែលហើយ26ឆ្នាំបងមានគ្រួសារនៅនៅបងចាហើយមានធ្លាក់កំតិចកំតិចមកហ្នឹងធ្លាក់យូរនៅមានយូរនៅមានតិចតិចចឹងយូរដែរហើយបងដូចពី2ខែដែរហើយចាប៉ុន្តែវាធ្លាក់អត់យូរទេបងចាក់តែខែជា2ថ្ងៃ3ថ្ងៃវាបាត់ទៅវិញរដូវទៀងទាត់ដែរទេទៀងបងចាចាបងខ្ញុំចង់សួរថាបើសិនជាខ្ញុំតំណក់បេប៊ូអាស្ដើងនឹងប្រចាំថ្ងៃរងថ្ងៃអញ្ចឹងប៉ុន្តែយើងពេលយើងបាត់ជើងតូចយើងអត់បានលាងសម្អាតទេខ្ញុំចង់សួរថាវាអាចជួយកម្ចាត់បាក់តេរីបានអត់បងអញ្ចឹងចាចាហើយបងខ្ញុំមានសំណួរមួយទៀតបងស្រីរបស់ខ្ញុំគាត់មករដូវអស់ខែជាមួយអាស្មាតិតបងហើយគាត់ចេះតែចុកនៅក្នុងតួស្បូនហ្នឹងហ៎បងចុកខ្លាំងហ៎បងចាំបងនិយាយតើអាការៈបងស្រីហើយអាការៈយើងហ្នឹងគឺប្រហែលគ្នាអស់រដូវហើយគឺឆ្អល់ពោះចុកពោះចុកនៅដៃស្បូនគាត់អត់ទេបងគាត់ចុកនៅតួស្បូនហ្មងបងចាគាត់ចុកនៅតួស្បូនហើយយើងចុកនៅដៃស្បូនខាងឆ្វេងចាខ្ញុំចុកតិចតិចឯងបងរឿងតិចតិចទេចាចាចាបងចាអរគុណច្រើនចន្ទថាចាចារងចាំស្ដាប់ការបកស្រាយចាអរគុណជំរាបលាចាសូមជម្រាបលោកស្រីចាចាអនាម័យតកតងទៅនឹងបញ្ហាអនាម័យពូមិញក៏សួរថាចូលបត់ដៃបត់ជើងតូចហើយអត់បានលាងសម្អាតហើយតំណប់បេមប៊ូនឹងវាយ៉ាងម៉េចដែរវាអាចជួយកម្ចាត់អីបានការប្រើប្រាស់សម្លីអនាម័យបេមប៊ូគឺជារឿងល្អមួយប៉ុន្តែខ្ញុំតែងតែប្រាប់ហើយថាឲ្យយល់ពីវិធីការប្រើប្រាស់ចាឲ្យអនុវត្តទៅតាមអ្នកជំនាញបានប្រាប់ព្រោះយើងប្រើហ្នឹងគឺការជ្រើសរើសប្រើប្រាស់គឺជារឿងល្អហើយប៉ុន្តែការដែលប្រើអត់ត្រូវរបៀបអាហ្នឹងក៏អត់បានជួយទាំងអស់ដែរព្រោះជាទូទៅសម្លីណាម៉ៃបេមប៊ូនេះគឺយើងណែនាំឲ្យធ្វើការផ្លាស់ប្ដូររៀងរាល់3ទៅ4ម៉ោងម្ដងចាអញ្ចឹងមួយថ្ងៃបើសិនជាយើងត្រូវធ្វើការបំពេញកិច្ចការងារហ្នឹងរហូតដល់ទៅជាង10ម៉ោងឬក៏12ម៉ោងយើងអាចធ្វើអស់ទៅ3ទៅ4ប្រទេសហើយចា3ទៅ4ប្រទេសក្នុងមួយថ្ងៃលើកលែងថាពេលដែលយើងត្រូវអស់ការងារអីប្រឈមជាមួយនឹងបញ្ហាប្រកម្លាំងចេញញើសស្អាប់ខ្លួនងូតទឹកលាងសម្អាតហើយចូលទៅគេងអាហ្នឹងយើងអត់បាច់ប្រើទេប៉ុន្តែអ្នកខ្លះគេងហើយនៅតែមានអាការៈរមាស់បញ្ហារមាស់ឈឺឈប់នៅនឹងមាត់ទ្វារមាសហ្នឹងក៏យើងនៅអាចប្រើទំនប់ពេលដែលគេងនឹងបានចាវាអាចជួយកាត់បន្ថយបញ្ហារមាស់ប៉ុន្តែបើសិនជាយើងប្រើមកប្រទេសសម្រាប់មួយថ្ងៃពេញ
ានឹងវាជួយអត់បានទេព្រោះលទ្ធភាពវាមានតួនាទីអាចកម្ចាត់បាក់តេរីទាំងអស់នឹងត្រឹមបាន3ទៅ4ម៉ោងគឺត្រឹមតែផ្លាស់ប្ដូរវាចេញអញ្ចឹងនៅពេលដែលយើងប្រើពេញមួយថ្ងៃហើយចូលទៅបន្ទប់ទឹកអត់បានលាងសម្អាតជូតឲ្យស្ងួតមាត់ទ្វារមាសហើយទាញខោលើកសលៃនឹងឡើងវិញទៅដដែលនឹងគឺមានរោគនៅនឹងវាទៅណាទេតែ4ម៉ោងទេយើងត្រូវផ្លាស់ប្ដូរវាចេញហើយក្នុងស្ថានភាពអ្នកដែលកំពុងតែព្យាបាលព្រោះអ្នកខ្លះពេលដែលប្រើសម្លៃណាម៉ៃបេមប៊ូនឹងគឺសវាអាចធ្លាក់កាន់តែច្រើនជាងមុនឬក៏បញ្ហាផ្សិតហ្នឹងក៏ផ្សិតអាចធ្លាក់កាន់តែច្រើនជាងមុនព្រោះបញ្ហារបស់ចន្ទាមិញគឺបញ្ហាផ្សិតដែរចាអញ្ចឹងនៅពេលដែលយើងកាន់តែប្រើផ្លាស់ប្ដូរបានល្អផ្លាស់ប្ដូរបានទៀងទាត់បញ្ហាដែលធ្លាក់សនិងបញ្ហាដែលមានផ្សិតនៅក្នុងស្បូននោះវាធ្លាក់កាន់តែច្រើនដោយសារតែសមត្ថភាពវាចូលទៅទាញយកមេរោគនិងបាក់តេរីហ្នឹងឬក៏នៅពេលដែលស្បូនរបស់យើងទទួលបានអុកស៊ីសែនជាពិសេសគឺសារធាតុអានយ៉ុងហ្នឹងចូលទៅវាអាចសម្លាប់ពពួកមេរោគជាពិសេសផ្សិតហើយនិងបញ្ហាពពួកអានេរូបិកនេះឯងចា៎បាក់តេរីដែលវាអត់ត្រូវការខ្យល់និងអុកស៊ីសែនក្នុងការលូតលាស់អញ្ចឹងនៅពេលដែលអុកស៊ីសែនជំរុញចូលទៅហ្នឹងគឺវាធ្វើឲ្យពពួកបាក់តេរីទាំងអស់ហ្នឹងវាងាប់អញ្ចឹងនៅពេលហ្នឹងហើយដែលស្បូនយើងរុញច្រានពពួកបាក់តេរីទាំងអស់ហ្នឹងឲ្យកាន់តែច្រើនធ្លាក់ចុះមកហេតុផលហ្នឹងហើយបានខ្ញុំជំរាបថាត្រូវតែផ្លាស់ប្ដូរឲ្យបាន3ទៅ4ម៉ោងក្នុងមួយថ្ងៃហើយបើសិនយើងធ្វើការក្នុងរយៈពេលយូរអាហ្នឹងអាចអស់ឲ្យ3ទៅ4ប្រទេសចា៎ចា៎អញ្ចឹងបើសួរថាអាចជួយបានទេបើសិនជាអត់បានធ្វើអនាម័យបានត្រឹមត្រូវប្រើអស់ប្រមាណប្រទេសប្រើអស់ប្រមាណប្រអប់ក៏ជួយអត់បានដែរតាក់ទងទៅនឹងបញ្ហានេះហើយសំខាន់បំផុតគឺអ្នកដែលប្រើប្រាស់សម្លៃណាម៉ៃបេប៊ូញ៉ាំទឹកឲ្យបានល្អចាគឺញ៉ាំទឹកឲ្យបាន3លីត្រក្នុងមួយថ្ងៃព្រោះយើងជួយពីខាងក្នុងនេះគឺជំរុញឲ្យកពេញទឹករំអិលរបស់យើងនេះកាន់តែមានលទ្ធភាពលាងសម្អាតកាន់តែបានខ្លាំងព្រោះនៅពេលដែលទឹកបញ្ជូនទៅឲ្យកពេញទឹករំអិលហ្នឹងនឹងប្រឹងបញ្ចេញទឹករំអិលហ្នឹងដើម្បីលាងសម្អាតពពួកមេរោគនិងបាក់តេរីនោះឲ្យចេញមកហើយការងារសម្លៃណាម៉ៃបេប៊ូគឺវាសម្លាប់ពពួកមេរោគទាំងអស់ហ្នឹងអត់ឲ្យលូតលាស់ចូលទៅវិញទេប៉ុន្តែវាអាចមានពពួកមេរោគដែលអាចលូតលាស់ហ្នឹងដូចជាទឹកនោមដែលយើងនោមទៅអត់បានលាងសម្អាតពោះពហួរនោមហើយនឹងមាត់ទ្វារមាសរបស់ស្ត្រីហ្នឹងគៀកគ្នាមែនតើចាពហួរនោមអញ្ចឹងបើសិនជាយើងអត់លាងសម្អាតអាពួកដែលឆ្អាំជាប់ជាមួយនឹងពងហួរនោមឆ្អាំជាប់ជាមួយនឹងមាត់ទ្វារមាសហ្នឹងវាអាចរុករានចូលទៅក្នុងមាត់ស្បូនរបស់ស្ត្រីបកកឲ្យមានការកើនឡើងនៃពពួកមេរោគនិងបាក់តេរីអញ្ចឹងបើសិនព្យាយាមខំក្នុងកំឡុងនៃពេលព្យាបាលហ្នឹងអត់អនុវត្តទៅតាមអ្វីដែលខ្ញុំបានជំរាបទេការធ្វើការងារនេះអត់ទទួលបានជោគជ័យទេចា៎អញ្ចឹងត្រូវតែចន្ទថាត្រូវតែអនុវត្តវិធានបែបហ្នឹងវិញព្រោះបើមិនអញ្ចឹងទេបញ្ហារបស់យើងនៅរ៉ាំរ៉ៃនៅតែមានដូចរៀងអន់ធ្លាក់សបន្តិចទៅវាចេញផ្សិតមកវិញបន្តិចហើយរៀងអន់ផ្សិតទៅទៅធ្លាក់សបន្តិចអញ្ចឹងផ្លាស់ប្ដូរឲ្យបានទៀងទាត់កុំឲ្យរិះធំក្នុងការប្រើប្រាស់ហើយអ្នកខ្លះគិតថាខ្ញុំគ្មានលទ្ធភាពទេប្រើប្រាស់សម្លៃណាម៉ៃបេមប៊ូតាមពិតទៅសម្លៃណាម៉ៃបេមប៊ូអត់ថ្លៃទេចា៎មួយប្រអប់ធំ$12ហើយយើងគ្រាន់តែចំណាយ$12អត់ទាន់បានធ្វើអីផងត្រឹមតែពិភាក្សាជាមួយនឹងគេទេចា៎ថាខ្ញុំឈឺអីគ្រាន់តែគេមើលចុះមើលឡើងអត់ទាន់បានព្យាបាលហោះអស់ជាង$10បាទចា៎ហើយប្រអប់សម្លៃណាម៉ៃបេមប៊ូយើងប្រើបានពេញមួយខែវាមានរហូតដល់ទៅ48ផ្ទះសម្រាប់មួយប្រអប់ធំប្រអប់ធំហ្នឹងគឺមានសម្លៃប្រើប្រាស់នៅពេលថ្ងៃដែលមករដូវចំនួន10ផ្ទះហើយនឹងនៅពេលយប់ដែលមករដូវចំនួន8ផ្ទះនិងពេលដែលយើងប្រើប្រាស់រាល់ថ្ងៃជាប្រចាំចំនួន30ផ្ទះអញ្ចឹងមួយឈុតហ្នឹងគឺយើងប្រើបានមួយខែរយៈពេលមួយខែហើយមួយខែ30ថ្ងៃហើយតម្លៃតែ $12យើងគិតទៅមកប្រទេសអត់ដល់500បង
ចាអត់ដល់500រៀលទេចាអញ្ចឹងអនុវត្តវិធានក្នុងការប្រើប្រាស់សួរថាតើវាការដែលចំណាយក្នុងការព្យាបាលហើយនិងការចំណាយក្នុងការថែទាំគឺវាខុសគ្នាចំណាយព្យាបាលយើងទៅម្ដងអស់ច្រើនបើយើងថែទាំមួយថ្ងៃយើងគុណយើងចាយទៅយើងអាចធ្វើការងារនឹងបានហើយយើងមិនប្រឈមជាមួយនឹងបញ្ហាជំងឺផ្សេងៗតាក់ទងស្បូនទៀតអញ្ចឹងទៅវិភាគមើលទៅលើការជ្រើសរើសការប្រើប្រាស់ហើយថវិកាដែលយើងត្រូវចំណាយហើយសម្រាប់ស្ត្រីដែលអស់រដូវហើយនិងសម្រាប់ស្ត្រីដែលមានផ្ទៃពោះនោះក៏យើងមានប្រអប់សម្លីអនាម័យប្រអប់តូចមួយទៀតដែលមាន48ប្រទេសដែរចាហ្នឹងគឺប្រើប្រាស់រាល់ថ្ងៃជាប្រចាំដែរហើយអ្នកខ្លះទៀតក៏មានការប្រើប្រាស់រាល់ថ្ងៃជាប្រចាំប៉ុន្តែនៅពេលដែលមករដូវប្រើប្រាស់សម្លីប្រភេទផ្សេងអញ្ចឹងនៅពេលដែលមករដូវប្រើប្រាស់សម្លីប្រភេទផ្សេងច្បាស់ជាសួរខ្ញុំថាម៉េចខ្ញុំប្រើ Bamboo ហើយអត់ធូរអញ្ចឹងចាខ្ញុំប្រើអង្គេដែរថាខ្ញុំប្រើរាល់ថ្ងៃខ្ញុំប្រើរាល់ថ្ងៃប៉ុន្តែហេតុអីក៏អត់ធូរស្បើយអញ្ចឹងតែនៅពេលដែលមករដូវហ្នឹងទៅយកសម្លីផ្សេងយកមកប្រើអញ្ចឹងនៅពេលដែលរដូវនឹងគឺជាពេលប្រឈមគឺជាពេលមួយដែលស្បូនយើងចុះខ្សោយហើយគឺជាពេលមួយដែលទាមទារឲ្យមានការសម្អាតនិងថែទាំមួយគុណនឹងពីរដងចា៎ព្រោះនៅពេលហ្នឹងគឺជាពេលវេលាដែលស្បូនយើងរុញច្រានកាកសំណល់អាក្រក់ពពុះមេរោគនិងបាក់តេរីដែលមាននៅជាប់ឈាមរដូវនឹងរុញចេញមកអស់អញ្ចឹងយើងទៀមទាត្រូវប្រើសម្លីណាដែលមានលទ្ធភាពនិងសមត្ថភាពកម្ចាត់ពពុះទាំងអស់ហ្នឹងបើសិនជាយើងប្រើរាល់ថ្ងៃប្រើប្រាស់សម្លីអនាម័យ Bamboo ប៉ុន្តែដល់ពេលមករដូវទៅប្រើប្រាស់សម្លីអនាម័យផ្សេងអាហ្នឹងការធានាក្នុងការព្យាបាលនិងថែទាំក៏ខ្ញុំអត់បានធានាដែរចា៎អញ្ចឹងបានជាយើងធ្វើការវិច្ខ្ចប់ឡើងជាប្រអប់ធំចំនួន3ប្រអប់តូចៗនៅក្នុងហ្នឹងបានន័យថាមួយឈុតឲ្យប្រើសម្រាប់មួយខែពេញមួយវត្តរដូវរបស់ស្ត្រីតែម្ដងចា៎ហើយតកតងទៅនឹងបញ្ហារបស់បងស្រីគាត់ចា៎ការចុកស្បូនតាមពិតទៅគេមិនហៅចុកទូស្បូនទេចា៎អាហ្នឹងវាតកតងទៅនឹងអាចុកលើលើហ្នឹងវាអាចតកតងទៅនឹងបញ្ហាមាត់ស្បូនច្រើនជាងចា៎ហើយរួយរួយស្ទុំស្ទុំនៅនឹងមាត់ទ្វារផងដែរព្រោះនៅពេលដែលមករដូវចប់ស្បូនយើងវាចាប់ផ្ដើមបិទមាត់ស្បូនទៅវិញចាវាជាសាច់ដុំកងមួយដែលរិចនឹងរួមដល់ខ្លួនឯងនៅពេលដែលមករដូវមាត់ស្បូនវាចាប់បានផ្ដើមបើកដើម្បីបញ្ចេញឈាមរដូវមកហើយនៅពេលដែលចប់ទៅវិញមាត់ស្បូននឹងវានឹងរួមបិទភ្ជិតទៅវិញប៉ុន្តែនៅក្នុងលក្ខខណ្ឌណាមួយដែលយើងអត់បានថែទាំសុខភាពស្បូននឹងបានល្អឬក៏មាត់ស្បូននឹងកើតមានបញ្ហាសាច់ដុំខ្សោយនៅនឹងមាត់ស្បូនអញ្ចឹងវាអត់បិទជិតទៅវិញកាលណាមិនបិទជិតទៅវិញយើងទទួលអារម្មណ៍ហាក់ដូចជាឆ្អឹះឆ្អល់នៅនឹងមាត់នៅធ្ងន់ធ្ងន់នឹងលើក្បាលកលាស់នឹងថ្ងាស់នឹងចាអញ្ចឹងបើសិនជាកើតមានបញ្ហានឹងអាចវាតកតងទៅនឹងមាត់ស្បូនដែលមិនរួមបិទជិតទៅវិញសាច់ដុំស្បូននឹងឬក៏វាតកតងទៅនឹងការដែលយើងហៅថាមាត់ស្បូនដែលរលាកចាអញ្ចឹងបើវារលាកវាខ្សោយសាច់ដុំហើយអញ្ចឹងមាត់ស្បូនដែលរលាកនេះក៏វាបណ្ដាលឲ្យទៅជាឈឺចុកឆ្អល់ផងដែរវាតកតងទៅនឹងបញ្ហានឹងហើយបើសិនអ្នកខ្លះក៏អាចតកតងទៅនឹងបញ្ហាគេហៅថានោមទាស់ឬក៏បញ្ហាទឹកអត់មាននៅក្នុងគ្រប់គ្រាន់នៅក្នុងរាងកាយចាបើន័យថារាងកាយកង្វះជាតិទឹកហ្នឹងក៏វាបដាឲ្យទៅជាមានចុកអួរឬក៏វាបដាឲ្យទៅជាមានបញ្ហាចុកនៅនឹងផ្លោកនោមអញ្ចឹងត្រូវបែបែងចែកឲ្យច្បាស់ថាអាចជាបញ្ហាចុកផ្លោកនោមឬក៏អាចជាបញ្ហាមាត់ស្បូននៅខ្ញុំបានជំរាបនេះអញ្ចឹងបើសិនជាគាត់បត់ជើងតូចមកអត់ស្រួលទេអ្នកខ្លះច្រើនតែកើតមាននៅពេលដែលកំពុងមករដូវឬក៏ចប់រដូវហើយចា៎ដោយសារតែរលាកមាត់ស្បូននឹងវាអាចថាមានរោគដែលមាននៅនឹងឈាមរដូវរបស់យើងនឹងវាអាចជ្រៀតចូលទៅពង្រូលនោមអញ្ចឹង
នៅពេលដែលពហុនោមនឹងអត់មានទឹកគ្រប់គ្រាន់មកនៃផ្លោកនោមនឹងវាអត់ផ្ទុកទឹកគ្រប់គ្រាន់អញ្ចឹងនៅពេលដែលបញ្ចេញមកវាអត់បានបញ្ចេញមកអស់អាមេរោគពពុះមេរោគទាំងអស់នឹងវាចូលទៅធ្វើឲ្យមានចុកអ៊ូលនៅនឹងផ្លោកនោមនឹងតាមម្ដងអញ្ចឹងវាកើតមានហេតុផល2ទី1ដោយសារតែញ៉ាំទឹកអត់បានគ្រប់គ្រាន់ក៏បណ្ដាលទៅជាចុកនឹងរលាកនៅនឹងផ្លោកនោមនឹងទី2ក៏តាក់ទងទៅនឹងការធ្វើអនាម័យនៅកំឡុងពេលមករដូវព្រោះវាកើតមានតែក្រោយពេលមករដូវទេចា៎អញ្ចឹងម្ដងទៀតតាក់ទងនឹងបញ្ហាអនាម័យទី1ទី2ត្រូវព្យាយាមញ៉ាំទឹកឲ្យបានល្អក្នុងកំឡុងពេលដែលមករដូវនឹងគឺយើងកាន់តែញ៉ាំទឹកឲ្យបានច្រើនជាងរាល់ថ្ងៃទៅទៀតជាពិសេសគឺការញ៉ាំទឹកក្តៅឲ្យបានល្អហាមញ៉ាំទឹកកកព្រោះនៅពេលហ្នឹងរាងកាយយើងចុះខ្សោយអញ្ចឹងអត់អាចទទួលសារជាតិត្រជាក់ខ្លាំងទេណាយើងញ៉ាំត្រជាក់ខ្លាំងវាធ្វើឲ្យកាយរបស់យើងនេះប្រឹងប្រែងទប់ទល់នឹងធាតុត្រជាក់អញ្ចឹងវាធ្វើឲ្យកាន់តែហេវហត់អស់កម្លាំងតែបើសិនជាយើងញ៉ាំទឹកដែលក្តៅអ៊ុនអ៊ុនញ៉ាំចូលទៅទទួលអារម្មណ៍ហាក់ដូចជាមានកម្ដៅចា៎ហើយមានកម្លាំងអញ្ចឹងព្យាយាមញ៉ាំទឹកក្តៅអ៊ុនអ៊ុនកំឡុងពេលដែលមករដូវហើយញ៉ាំឲ្យបានល្អអាចថា3លីត្រឬក៏3លីត្រកន្លះក៏លែងកើតមានបញ្ហានេះហើយចា៎ចា៎